ួរលោកអ្នកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីការចាប់ឆ្នោតញាកនងសំណាង639ដែលวันចេញផុតនៅក្នុងរាត្រីនេះទឹកប្រាក់នៅតែ400លានរៀលដដែល។ បាទសម្រាប់រាត្រីនេះយើងក៏នៅតែធ្វើការស្វែងរកនៅអតិថិជនជាបន្តទៀតដែលមានឱកាសឆ្លងទឹកប្រាក់ចេញផុតពីកម្មវិធីរបស់យើងហើយក៏សូមណែនាំជូនទៅដល់អតិថិជនក៏ដូចជាលោកអ្នកដែលប្រើប្រាស់ជាមួយនឹងប្រព័ន្ធ Smart រួមជាមួយនឹង Smartphone បាទងាយលេខងាយឆ្នាំគ្រាន់តែអ្នកចុចផ្កាយ6639ទ្រុងជ្រូករួចចុចបញ្ជូនជាការស្រេចឬមួយក៏លោកអ្នកអាចរងទិញបានតាមរយៈភ្នាក់ងាររបស់យើងដោយផ្ទាល់ក៏បានដែរ។ ចាអរគុណច្រើននៅក្នុងរាត្រីនេះក៏យើងតែងតែមានអ្នកនឹងឡើងមកទទួលរង្វាន់ដូចសមមួយដងដែរឥឡូវនេះក៏សូមអញ្ជើញតែម្ដងចា។ បាទសូមបាទសូមជម្រាបសួរខាងកណ្ដាលមកបងប្រុស។ ចាសូមជម្រាបបងប្រុសមកខាងមុខមក។ អរគុណហើយសូមស្គាល់ឈ្មោះក៏ដូចជាអាសយដ្ឋានបន្តិចមកពីខាងណាដែរ? ខ្ញុំបាទឈ្មោះហុងភក្តីបាទនៅភ្នំពេញបាទ។ ភ្នំពេញខាងណាដែរបង? ការមក។ ចំការមនណោះចាអរគុណច្រើនបងប្រុសចំណាយអស់ទឹកប្រាក់ប្រមាណនៅក្នុងការផ្សងសំណាងមុននឹងឆ្នាំ8រៀល? បាទចាក់អស់40000។ 40000រៀលណោះចាបងផ្សងសំណាងជាមួយនេះនំសំណាងនេះរយៈពេលប្រហែលមកហើយបង? ជាប្រហែលខែដែរ។ បាទ ចាបានន័យថាគាត់ក៏ជាអតិថិជនប្រចាំរបស់អ្នកនាំសំណាងដែរអរគុណច្រើនបងយល់យ៉ាងណាដែរចំពោះការផ្ដល់រង្វាន់ពីក្រុមហ៊ុនឆ្នាំអ្នកនាំសំណាង? ខ្ញុំបងខ្ញុំបាទខ្ញុំនិយាយទៅថាវាជាការសក្តិមួយដែរដោយលោកខ្ញុំផ្ទាល់នេះបានមកទីនេះទៅខ្ញុំមកដឹងថាស្នោតទៀតក្នុងសំណាងនេះពិតជាសក្តិមែនបាទ។ ចា សក្ ចា រិតអញ្ចឹងបើសិនជាសក្រិតមែនរាត្រីនេះទិញអស់ប្រហែលខ្សែទេបង? ខ្ញុំជាទូទៅគឺចាក់អស់20ខ្សែ។ ចាគឺគាត់បន្តផ្សងសំណាងរកចាគឺឱកាសឈ្នះប្រាក់400លានរៀលឥឡូវនេះគឺសូមអញ្ជើញ Mr. Ole ឡើងផ្ដល់រង្វាន់ជូនទៅដល់បងប្រុសតែម្ដងចា។ ឥឡូវនេះបាទខាង Mr. Lee បាននិយាយប្រតិបត្តិរបស់ក្រុមហ៊ុនធ្វើការប្រកួតជារង្វាន់បាទជូនទៅដល់បងប្រុសសូមអបអរសាទរផង។ ចារង្វាន់ទឹកប្រាក់8លានចាអរគុណច្រើនចាអរគុណសូមអញ្ជើញបងប្រុសមកខាងក្រោយយើងនឹងធ្វើការចាប់គ្រាប់លូតូដើម្បីរកអ្នកឈ្នះរង្វាន់ jackpot ទឹកប្រាក់400លានរៀលជាបន្តទៀតហើយព្រោះថាអ្នកនាំសំណាងគឺធ្វើដំណើរមកសម្រាប់ jackpot 400លានរៀលនេះគឺអាយុមកហើយគឺរកម្ចាស់អត់ទាន់ឃើញទេចាសូមបងប្រុសលើកប្រអប់ទី1ឡើងសិន។ រាត្រីនេះឈ្នះខ្ញុំហើយសម្រាប់ប្រអប់ទី1គឺយើងមាន2 ចាបងប្រុសលើកពួត។ បាទលេខ1រហូតដល់លេខ10។ ចាសូមអញ្ជើញចាក់ចូល។ ដល់ឡែកប្រអប់ទី2គឺយើងមានពីលេខ11រហូតដល់លេខ20បាទចាក់ហើយបាទនឹងប្រអប់ទី3យើងមានពីលេខ21រហូតដល់លេខ30បាទ។ សូមអញ្ជើញចាក់ចូលម្ដងប្រអប់ចុងក្រោយ។ គឺមានពីលេខ31ដល់លេខ39បាទ។ ចាអរគុណសូមអនុញ្ញាតបងប្រុសជួយកោគ្រាប់លូតូសិន។ បាទគោដើម្បីឲ្យសក់ទៅបាទយើងចាក់ស្នោទៅដើម្បីលុបលេខបាទ។ ចាអរគុណចាឥឡូវនេះខ្ញុំសូមបង្វិលចាមុននឹងយើងធ្វើការចាក់ស្នោចាអរគុណឥឡូវនេះសូមអញ្ជើញសហការីចាក់ស្នោតែម្ដង។ បាទហើយរាត្រីនេះចង់បានទឹកប្រាក់បាទ400លានរៀលអត់ទេទេបង? បាទពិតជាចង់បាន។ បាទអញ្ចឹងជូនពរសូមឲ្យឈ្នះបើសិនមិនឈ្នះបងឈ្នះខ្ញុំបាទ។ ចាជូនពរអ្នកមានសំណាងទាំងអស់ទៅហើយបើសិនជាឈ្នះ jackpot លើនេះហើយនៅមាន jackpot ជាបន្តបន្តជាច្រើនទៀតចាអរគុណច្រើនសូមជម្រាបបងប្រុសមកខាងមុខឥឡូវនេះយើងនឹងធ្វើការចាប់គ្រាប់លូតូទី1របស់នាយនំសំណាង639ចាបងប្រុសសូមលើកដៃឡើងចាហើយកុំមើលផងចាសូមចាប់គ្រាប់លូតូទី1បាច់កោទេបង។ បាទលូតូទី1បានលើលេខប៉ុន្មានដែរ? អូចាលោកចេញ។ បាទចាស់ពុកទៅបងបាទ។ ចា ដូចខ្លាចគ្រាប់លូតូបាទសម្រាប់គ្រាប់ដំបូងគឺបានទៅលើលេខ31បាទ។ ចាឥឡូវនេះសូមគ្រាប់លូតូទី2។ បាទបងកុំខ្លាចគ្រាប់លូតូបាទសម្រាប់គ្រាប់លូតូទី2បានទៅលើលេខបាទលេខ2បាទ។ ចាលូតូទី3។ បាទលូតូទី3ចេញហើយបានទៅលើលេខប៉ុន្មានដែរបាទគឺបានទៅលើលេខបាទ35បាទ។ លូតូទី4ជាបន្តទៀត។ បាទបានទៅលើលេខប៉ុន្មានដែរគឺចង់មកសោះបាទគឺបានទៅលើលេខ15បាទ។ ជួនពីរ។ ចាឥឡូវនេះលូតូទី5។ បាទទី5បាទចេញហើយបាទគឺបានទៅលើលេខបាទលេខ8បាទ។ ចាចុងក្រោយជូនពរមានអ្នកឈ្នះរង្វាន់ jackpot នៅក្នុងរាត្រីនេះបងប្រុសចាប់លូតូទី6។ សង្ឃឹមថាមានអ្នកឈ្នះបាទលូតូចុងក្រោយបាទចេញហើយគឺបានទៅលើលេខបាទលេខ17បាទ។ ចាអរគុណច្រើនបងប្រុសអនុញ្ញាតសម្រាប់មួយផ្លែសិនទៅចាកុំភ្លេចយកសាច់ទៅផងចាអរគុណ អរគុណទៅលើខ្ញុំបាទនឹងជម្រាបជូនជាមួយនឹងបាទលេខ jackpot ជាថ្មីម្ដងទៀតគឺបានទៅលើលេខ31លេខ2លេខ35លេខ15លេខ8និងលេខ17 ចាលោកអ្នកជាទីគោរពផ្ដល់រង្វាន់ជូនទៅដល់អតិថិជនដែលផ្សងសំណាងទិញពីខ្សែទទួលបានលេខសំណាងពីក្រុមហ៊ុនមួយខ្សែឥឡូវនេះយើងខ្ញុំទៅពីអ្នកក៏សូមរាប់ជូនតែម្ដង 1 2 3 បាទសង្ឃឹមថាមានអតិថិជនឈ្នះបើសិនជាមិនឈ្នះទេយើងអាចបន្តគ្រប់គ្រងជាមួយនឹងបាយឆ្នោតរៀបចំសំណាងជាបន្តទៀតហើយសម្រាប់លោកអ្នកដែលចង់ទទួលបានភាពសប្បាយរីករាយតាមរយៈការចាប់ឆ្នោតរៀបចំសំណាងបាទអាចទស្សនាបាននៅលើកញ្ចក់ទូរទស្សន៍អង្គមីបាទ HDTV ចាប់ពីម៉ោង8យប់ទៅនៅថ្ងៃពុធប្រហោះសៅរ៍នៅថ្ងៃអាទិត្យ 06ហើយមួយ លេខសំណាងនៅក្នុងរាត្រីនេះគឺ506 28ចានេះរង្វាន់ទឹកប្រាក់8លានរៀលជូនទៅដល់អតិថិជនទាំងអស់បន្ទាប់ពីគាត់ធ្វើការផ្សងសំណាងជាមួយក្រុមហ៊ុនឆ្នាំនេះនំសំណាងចាំនឹងថាតាមនៅរាត្រីនេះមានអ្នកឆ្នះរង្វាន់ជាផតដែរឬក៏អត់នោះបន្តិចទៀតជួបគ្នាជាបន្តទៀតថ្ងៃនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់មួយផ្លែសិន បាទអូម៉ាមេជួយ លោកអ្នកជាទីគោរពរង្វាន់ jackpot ទឹកប្រាក់400លានរៀលនៅក្នុងរាត្រីនេះគឺ គឺសូមអបអរសាទរទៅដល់អតិថិជនដែលមិនទាន់បាន សងសំណាងចាបានន័យថាគឺអត់មានទេរាត្រីនេះអញ្ចឹងកុំភ្លេចបន្តសងសំណាងជាបន្តទៀតឥឡូវនេះយើងបន្តទៅចាប់ឆ្នោត Pick Five ជាបន្តនេះខ្ញុំក៏សូមជម្រាបជូនលក្ខខណ្ឌថ្មីសម្រាប់លោកអ្នកដែលចង់ធ្វើការចាប់ឆ្នោតសងសំណាងជាមួយនឹង Pick Five ចាដោយការផ្ញើសារតាមប្រព័ន្ធទូរស័ព្ទដោយមិនបាច់ពិបាកច្រើនទេចាមើលទូរទស្សន៍ហើយអង្គុយចុចតែទូរស័ព្ទទៅគឺបានហើយចាសម្រាប់លោកអ្នកដែលប្រើប្រាស់ប្រព័ន្ធទូរស័ព្ទ Smart Mobile និងប្រព័ន្ធទូរស័ព្ទ Smart Phone ចាគ្រាន់តែចូលទៅកាន់ Line Message ហើយចុចអក្សរវាអក្សរ 1P ចារួចហើយផ្ញើទៅកាន់លេខ6639ចាសម្រាប់ការទិញមួយខ្សែ 2P 3P រហូតដល់ទៅ 10P ផ្ញើទៅកាន់6639សម្រាប់ការទិញរហូតដល់ទៅ10ខ្សែហើយមួយទៀតសម្រាប់លោកអ្នកដែលចង់បានរង្វាន់ jackpot ទាំង6ខ្ទង់របស់ Pick Five ទឹកប្រាក់200លានរៀលវិញគ្រាន់តែចូលទៅកាន់ Line Message ចុច 1J ផ្ញើទៅកាន់6639សម្រាប់ការទិញមួយខ្សែ 2J 3J រហូតដល់ 10J សម្រាប់ការទិញ10ខ្សែឥឡូវនេះយើងបន្តធ្វើការចាប់ឆ្នោត Pick Five ជាបន្តទៀតក៏សូមអញ្ជើញសហការីទាំង4រូបនិងសូមអញ្ជើញបងប្រុសចាឡើងមកធ្វើការចាប់ឆ្នោត Pick Five ជាបន្តចាសូមអញ្ជើញ បាទឥឡូវនេះសម្រាប់ jackpot 400លានរៀលអត់មានអ្នកឈ្នះទេបាទយើងនឹងចាប់ Pick Five ជាបន្តទៀត បន្ទាប់ពី400លានទៅសល់200លានឥឡូវនេះសូមអញ្ជើញសហការីនិងបងប្រុសលើកគ្រាប់លូតូឡើងចានៅក្នុងប្រអប់នីមួយៗគឺយើងមានពីលេខ0ដល់លេខ9ចាសូមបញ្ជាក់ជូនថាមួយខ្សែ1000រៀលលោកអ្នកមានឱកាសឈ្នះដល់ទៅ15ដងចាសូមអញ្ជើញចាក់ទៅក្នុងធុង បាទឥឡូវនេះចាក់ហើយបាទ អរគុណច្រើនសូមកោគ្រាប់លូតូសិនហើយមុននឹងយើងធ្វើការចាក់ស្នោ បាទហើយសម្រាប់ Pick Five នៃខ្សែទី1បើសិនជាលោកអ្នកត្រឹមត្រូវគឺទទួលបានទឹកប្រាក់បាទ1លានរៀល ចា ពីចាប់ទី3 សូមអញ្ជើញចាក់ស្នោចូលទាំងអស់គ្នាតែម្ដង បាទលុបហើយបាទលុបលេខបាទមើលឡើងឃើញ ចា បាទរីត្រីដូចជាស្ងប់ស្ងាត់មែនទែនបាទ ចាព្រោះថាស្លង់ក៏បន់ផ្សង បាទ jackpot មក បាទ ចាអរគុណច្រើនសូមបិទថងទាំងអស់គ្នាឥឡូវនេះយើងបង្វិលចាប់លូតូទី1នៃ Pick Five ខ្សែទី1សូមបង្វិល បាទថាតើ Pick Five នៃខ្សែទី1លូតូដំបូងបានទៅលើលេខប្រហែលដែរបាទ ចា សូមចាប់ សូមចាប់តែម្ដង បាទសម្រាប់លូតូដំបូងគឺបានទៅលើលេខបាទលេខ3លេខ0លេខ2លេខ8 និងលេខ1 បាទនិងលេខ1 ចាអរគុណសម្រាប់ក្រុមលូតូចូលយើងបន្តទៅចាប់ពីខ្សែទី2សូមបង្វិល ទឹកប្រាក់2លានរៀលសម្រាប់ខ្សែទី2 ចាអរគុណឥឡូវនេះចាសូមចាប់តែម្ដង បាទគ្រាប់លូតូដំបូងគឺបានទៅលើលេខបាទលេខ5លេខ9លេខ3លេខ1និងលេខ0 ចាអរគុណសម្រាប់ក្រុមលូតូចូលបន្តទៅចាប់ពីខ្សែទី3សូមបង្វិល បាទទឹកប្រាក់3លានរៀលបាទសម្រាប់ខ្សែទី3លេខទី5 ចាអរគុណសូមចាប់តែម្ដង បាទឥឡូវនេះចេញហើយគ្រាប់លូតូដំបូងគឺបានទៅលើលេខបាទលេខ1លេខ6លេខ7លេខ1និងលេខ0 ចាពីរខ្សែហ្នឹងណាលេខ1លេខ0 បាទ0 អរគុណចា បាទ សូមបង្វិលចាដាក់ចូលឲ្យសូមបង្វិលចាពីខ្សែទី4ចាសូមចាប់តែម្ដង 4លានរៀលសម្រាប់ខ្សែទី4បាទចេញហើយសម្រាប់ក្រុមលូតូដំបូងគឺបានទៅលើលេខបាទលេខ9លេខ3លេខ4លេខ4និងលេខ 8ចាអរគុណចាលើកនេះបន្តទៅចាប់ភាពបែបខ្សែទី5ជាបន្តសូមបង្វិល បាទទឹកប្រាក់5លានរៀលហើយក៏ជាបាទលេខចុងក្រោយបាទគឺខ្ទង់ចុងក្រោយបាទ jackpot បាទ ចាសូមចាប់តែម្ដងទឹកប្រាក់200លានរៀល បាទឥឡូវនេះចេញហើយគឺបានទៅលើលេខបាទលេខ6លេខ9លេខ5លេខ0និងលេខ5 ចាអរគុណសម្រាប់ប្រតតចូលឡើងនេះចាខ្ទង់ទី6របស់ P5 ខ្សែទី5របស់ jackpot ទឹកប្រាក់200លានរៀលចាបងប្រុសផ្ដល់កិត្តិយសចាប់មួយលេខចុងក្រោយចាសូមចាប់តែម្ដង បាទចេញហើយភាំងបាទលេខប្រហែលដែរបាទអត់ចង់មកសោះបាទបងប្រុសមួយថ្ងៃហើយ jackpot ខ្ទង់ទី6បានទៅលើលេខ5ចាសូមអរគុណចាសម្រាប់ក្រុមលតចូលអរគុណសហការីឯសម្រាប់បានអរគុណបងប្រុសជម្រាបលាចា បាទអរគុណលោកអ្នកនាងទីគោរពឥឡូវនេះជាមួយនឹងការចាប់ភីខ្វាយបាទទាំង5ខ្សែក៏ដូចជាលេខ jackpot ที่បានរកឃើញហើយឥឡូវអនុញ្ញាតឲ្យខ្ញុំបានដាក់ទីផ្ទាត់ក៏ដូចជាជម្រាបជូនជាមួយលេខខ្សែទីថ្មីម្ដងទៀតសម្រាប់បាទខ្សែទី1គឺបានទៅលើលេខបាទ ចាខ្សែទី1 គឺបានទៅលេខ8អធិស្ឋានបាទ លេខ3ចា លេខ0លេខ2លេខ8និងលេខ1សម្រាប់ខ្សែទី2គឺបានទៅលេខ5លេខ9លេខ3លេខ1និងលេខ0ខ្សែទី3បានទៅលេខ1លេខ6លេខ7លេខ1និងលេខ0ខ្សែទី4បានទៅលេខ9លេខ3លេខ4លេខ4និងលេខ8ខ្សែទី5គឺបានទៅលេខ6លេខ9លេខ5លេខ0និងលេខ5រីឯលេខ jackpot នៅក្នុងរាត្រីនេះគឺបានទៅលើលេខ5បាទ ចាអរគុណច្រើនលោកអ្នកជាទីគោរពសម្រាប់ការផ្សាយផ្ទាល់ពីកម្មវិធីនៃនំសំណាងនៅក្នុងរាត្រីនេះបានមកដល់ទីបញ្ចប់យើងខ្ញុំទៅពីអ្នករួមទាំងក្រុមការងារក៏សូមអរគុណសូមគោរពលាជួបគ្នានៅថ្ងៃពុធសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែល នេះ។